បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចូលមកកាន់វីដេអូមួយនេះនៅក្នុង Channel YouTube JanneJNShare វីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបដាក់ក្របអូតូបន្តិចស្បែកហើយដល់ឥឡូវយើងមកដាក់ក្របស្បែកនេះចូលវិញបងប្អូនណាបាទព្រោះវាកៀងក្របហ្នឹងហើយយើងដាក់ជើងក្របចូលមកតើយើងដាក់ក្របចូលបាទដាក់ក្របចូលតាម6ក្របហ្នឹងដាក់ចូលទៅក្នុងជើងក្របអូតូបន្តិចហ្នឹងហើយទៅចាំយើងដាក់ស្ករតាមក្រោយណារួចរាល់ហើយបងប្អូនបាទអញ្ចឹងយើងមកសាកល្បងបវល់វាចំពោះស្បែកអូតូបន្តិចទៅដាក់ចូលក្របអូតូបន្តិចហ្នឹងបវល់ទៅមុខរួចបាទមកក្រោយវិញអត់រួចទេណាបាទហើយបើសិនជាវាគីបគឺវាកៀងក្របហើយអញ្ចឹងគឺធ្វើឲ្យម៉ូតូដាក់លេខឆក់រលត់បាទអរគុណសម្រាប់ការចូលរួមទស្សនាវីដេអូនេះបើចូលចិត្តជួយចុច like ចុច Subscribe ដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីជំរាបលាជូនពរសំណាងល្អ